Bây bạn chỉ chân chân đĩa có chơi chất ra là miệng khăn này. Hai bộ quạt nâng ra khăn nông khô nóng vậy. Bập ai tam rập hộp trên xài rồi bỏ kê hạ tầm bóa nô vô rì khờ rì. Bạn chọc xài đăng thà cả ta này khá pra là miệng nâng khăn nông bà tên đĩa nâng. Rồi bạn kê đăng thà vì chỉ cường tê thông mùi bà chăm bà tên đĩa. Thái trâu bạn kê pra tăng phì rộp bọn chân nằm gần lòng bộ hai. Lời của ní tự tiên nó là miệng bà trâu bạn chân chân đĩa cầm nọt thà. Cứ chỉ cường tê chí vật là xa tạo viên miên phô miệng. Đại trâu bạn xa phô tơn បងឌីវិញរមៀតត្រូវបានគេកំណត់ថាជាឱសថដែលមានគុណសម្បត្តិច្រើនមែនទែនជួយក្នុងការព្យាបាលនិងបំប៉នសុខភាពមនុស្សដូចជាប្រឆាំងការរលាកធ្វើជាថ្នាំសម្រាប់មេរោគដោយគេលាបនៅលើមុខរបួសកន្លែងដែលមានរលាកនិងរោលហ្នឹងហើយគេក៏អាចយកវាទៅទទួលទានធ្វើជាថ្នាំដើម្បីកាត់បន្ថយភាពឈឺចាប់ឬក៏បញ្ហាឈឺសន្លាក់ផងដែរជំនឿទីសោតហ្នឹងរមៀតក៏គេជឿថាអាចជួយទៅដល់ប្រព័ន្ធរំលាយហាកាត់បន្ថយនៅក្នុងរោគសញ្ញាហើមពោះនិង
ោជន៍ផ្ទាល់របស់គ្រឿងទេសមួយមុខនេះហើយក៏អាចលាយឡំទៅនឹងរឿងអបិយជំនឿផងដែរអូខេអញ្ចឹងចំពោះហេតុផលដំបូងដែលយើងនឹងលើកយកមកនិយាយនោះគឺពាក់ព័ន្ធទៅនឹងការប្រើប្រាស់ល្មៀតនឹងចូលទៅក្នុងមុខម្ហូបដោយដែលបងប្អូនបានដឹងក៏ដូចជាបានឃើញជាច្រើនកន្លងរួចមកហើយថាមុខម្ហូបជនជាតិឥណ្ឌាជាទូទៅប្រើម្សៅល្មៀតឬក៏ល្មៀតស្រស់យកទៅធ្វើជាគ្រឿងទេសបងនៅក្នុងមុខម្ហូបស្ទើរតែគ្រប់មុខទៅហើយជាទូទៅដែរគេធ្វើបែបនេះគឺដោយសារតែអត្ថប្រយោជន៍របស់ល្មៀតនឹងជួយដល់សុខភាពហើយបន្ទាប់ពីនោះគឺពណ៌ជាមួយនឹងក្លិនរបស់វានឹងអាចជួយបង្កើនសោភ័ណភាពក៏ដូចជារសជាតិដល់មុខម្ហូបរបស់គេផងដែរចូលទៅដល់ចំណុចទី2គឺពាក់ព័ន្ធទៅនឹងអាពាហ៍ពិពាហ៍ចំពោះអាពាហ៍ពិពាហ៍វិញបងប្អូនក៏រមែងតែឃើញជនជាតិឥណ្ឌាគាត់ប្រើម្សៅល្មៀតយកទៅលាបទៅលើខ្លួនកូនកំលោះកូនក្រមុំមុនថ្ងៃមង្គលការផងដែរដោយសារតែលាបបែបនេះគេជឿថាអាចជួយឲ្យស្បែកភ្លឺថ្លាលុបបំបាត់នៅស្នាមមុនឬក៏ស្នាមផ្សេងៗទៀតនិងទទួលបានភាពស្រស់ស្អាតមុនថ្ងៃចូលពិធីហើយរបៀបនៃការប្រើម្សៅល្មៀតនេះផងដែរគឺគេយកទៅលាយជាមួយនឹងទឹកផ្កាកាឡាបឬក៏ម្សៅឈើក្រអូបជាមួយនឹងទឹកដោះគោយកទៅលាបនៅលើដៃជើងក៏ដូចជាកកូនរបស់កូនក្រមុំនឹងផងដែរហើយទន្ទឹមនឹងនេះទៀតសោតនោះការធ្វើបែបនេះក៏មានពាក់ព័ន្ធទៅក្នុងពិធីមួយនៅក្នុងមង្គលការហិណ្ឌូគឺពិធីហាឌីដែលក្រុមគ្រួសារនិងមិត្តភ័ក្តិខាងកូនក្រមុំក៏ដូចជាកូនកំលោះនឹងជួបជុំគ្នានៅផ្ទះដាច់ដោយឡែកហើយចាប់ផ្ដើមពិធីលាបល្មៀតជូនកូនកំលោះនិងជូនកូនក្រមុំជាងនេះទៀតសោតសម្រាប់អ្នកចូលរួមក្នុងកម្មវិធីនេះនោះមិនថាជាសាច់ញាតិឬក៏មិត្តភ័ក្តិទេគេតម្រូវឲ្យស្លៀកពាក់ពណ៌ស្តៀងរមៀតដើម្បីជាសញ្ញានៃការបង្ហាញភាពបរិសុទ្ធចំពោះគូស្នេហ៍ថ្មីថ្មោងនេះមានតែឲ្យគ្នាចូលទៅដល់ចំណុចធំចុងក្រោយគឺពាក់ព័ន្ធទៅនឹងសាសនាដោយនៅក្នុងសាសនាហិណ្ឌូគេបានចាត់តាំងរមៀតគឺជានិមិត្តសញ្ញានៃគុណតម្លៃនិងមានគុណប្រយោជន៍ជាច្រើនប៉ុន្តែប៉ុណ្ណោះវាក៏តំណាងឲ្យភាពមានគុណភាពរុងរឿងភាពបរិសុទ្ធក៏ដូចជាភាពមានមោទនភាពពីខាងក្នុងជាក់ស្ដែងនៅបងប្អូនបានសង្កេតឃើញផ្ទាល់ហើយថានៅតាមទីវត្តអារាមក៏ដូចជាកន្លែងសក្ការៈរបស់ឥណ្ឌាគេរមែងតែមានម្សៅរមៀតលាយជាមួយនឹងកំបោរដើម្បីធ្វើពិធីបួងសួងដោយគេយករមៀតជលាយជាមួយនឹងកំបោរហ្នឹងយកទៅលាបលើថ្ងាសដើម្បីជាសញ្ញាសម្គាល់នៃការគោរពសាសនានិងការសុំពរពីព្រះផងដែរជាចុងក្រោយសង្ឃឹមថាវីដេអូមួយនេះនឹងឆ្លើយចម្លើយបងប្អូនថាហេតុអីបានជាជនជាតិឥណ្ឌាចូលចិត្តប្រើរមៀតខ្លាំងម្ល៉េះប៉ុន្តែនៅក្នុងមុខម្ហូបក៏ដូចជានៅក្នុងពិធីសាសនាឬក៏ពិធីបុណ្យទានផ្សេងៗទៀតនោះឡើយ